อันนั้นคืออะฮะวอดเป็นวอดอันมือเลยฮะเชิญเงี้ยมกเตอร์อ่ะเงี้ยมกเตอร์ใครเขาชิมต่างเงี้ยมกเตอร์ดำของดำมาทุบใบใส่มาป้ายอะไรไอ้ขบวนไงไอ้ส่วนเนี่ยป้ายไงขบวนเยอะไอ้เจ้าโรยเรื่องไอ้แมนบองไอ้มีตาตั้งเต้ากบวอดนะกบวอดมันลงนุ่มมากเลยไปจนมาขบวนไอ้ชมมันด่าเลยอันด่าบองไอ้บองไอ้มาเธอบอลรือก่อนไอ้มาเอาไปเชิญกับพังฮะไม่เธอไว้นึงไหมทางไปที่ยมนั่งสไลน์พีโตรจีเรียนรถหดคือสไลน์พีโตรดาวจีมัดแพะมัดแพะดาวละอ้อมบนพอดมองให้คิมซงเอลส่งแซ่บอกยมโจนดังยมให้ไม้ยมเลือกยมไอ้เกชับชับแมวรักยมมินอะไรเฮ้ยเป็นสงสารอาติกาเมเนนี่โคจินนะโอ้ยป้องเอ้ยป้องหาได้ก็เจียนนี่ขยมกามแข็คลังแมะมกหมอตันดังได้หาได้ก็อดมีน่ะย่อมาพี่ยมอีดิสเตอร์เป็กแมนโอ้ยจะเป็นไงนังต่อตึขยมสมบ่น่ะขยมอีดิดหุกไว้บ้านสะอาดสะอาดให้สมเอากระขยมเอาเชิญเชิญเอามีน่ะสลันยมเชิญเชิญបង្កើតកាតនិម្មិត True Money Mastercard ឥឡូវនេះនឹងទទួលបានទឹកប្រាក់មកវិញភ្លាមៗរាល់ពេលប្រតិបត្តិការជោគជ័យរហូតដល់6ដុល្លារបញ្ហាកណ្ដាលធំរឿងកណ្ដាលវិញឆ្ងាយគ្មានណាអាចខុសរឿងនេះបានទេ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 បងមានបញ្ហាធំកើតអីគេយកក្រាស់ខានសោះតិចរឿងក្រាស់សោះមិនមែនទេវាហៅប្រាប់សិតសក់ឡាប់សិតសក់เฮ้ยบัดไม่อย่างนี้จังใบปูเกลอเป็นตุ๊กไม่ทาสซ้อมาเนาะเฮ้ยเจ๊แต่ฟลิกคลูนไอ้ยังบ้าอินเจย์เตอร์ชุ่มเจย์มันแตงในเลอโลกนี้ขยมเชิญมังพดเนี่ยเดี๋ยวมินสเนฮาต้องอ้อนนึงอ่ะสุดแต่โจมินสเนฮาองบองชื่อจับอย่างเลยยอดจังโน้ยวิ่งทาซ้อมขยมเชิญมังเห็นไหมนะสไลด์ขึ้นไปเอ้บ่สังเฮ็ดบ่ใบคือได้รถคัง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 มันคึกมื้อนี้ได้จ่อจาឲ្យมนุษย์ប្រុសស្រីមនុស្សស្រីមនុស្សស្រីមានស្រីមនុស្សប្រុសមានស្អប់មែនទេខ្ញុំជ្រែងស្អប់មនុស្សប្រុសស្រីទាំងអស់ដែរឡើងគ្នាហើយម៉ាក់ប៉ាយើងចុះម៉ែឲ្យខ្ញុំថ្លែងឲ្យខ្ញុំម៉ែខ្ញុំថ្លែងឲ្យខ្ញុំដល់តែមួយតែម៉ាក់ថ្លែងប៉ាប៉ាថ្លែងម៉ាក់ណាអញ្ចឹងអត់ស្អប់វិញព្រោះគាត់ម៉ែឲ្យយើងដែររាយរាប់មែនស្មានដូចមែនតែនហ្នឹងធ្វើដូចមែនតែននេះនិយាយលេងខ្ញុំចង់ប្រាប់មកឲ្យរឿងមួយឃើញទេគេផុសថ្មីនៅប្រម៉ូសិនថ្មីរបស់ True Money Wallet បើឃើញទេ True Money Wallet Mastercard មិនគិតថ្លៃសេវាអត់គិតថ្លៃសេវាទេបាន Mastercard ទៅគេមកយល់ហើយអត់គិតថ្លៃសេវាទេអាចចាយបានគ្រប់ទីកន្លែងកន្លែងក៏បានចាយឲ្យតែមាន True Money Wallet ហ្នឹងមិនតម្រូវឲ្យយើងមានកុំធនាគារឲ្យចាយបានភ្លាមៗបន្ទាប់ពីប្រកាស True Money Mastercard ហ្នឹងហើយឥឡូវមកចាំមកចាំមានធនាគារយ៉ាងណាអូឡយហ៎ឡយឡយហើយអ្នកបកកើតការនិមិត្ត True Money Mastercard ឥឡូវហ្នឹងទទួលបានទឹកប្រាក់ត្រឡប់វិញភ្លាមៗរាល់ពេលប្រតិបត្តិការជោគជ័យបានរហូតដល់6ដុល្លារយល់ទេម៉ែ6ដុល្លារហើយមានការបឋមជួលនៅកញ្ចប់ធានារ៉ាប់រងព្រោះសុខភាពខ្ញុំដែលគិតថ្លៃពេញមួយឆ្នាំអូកានកបទៀតពីក្រុមហ៊ុនធានារ៉ាប់រងព្រោះដែលចូលតាមទីផងយល់ទេពីថ្ងៃហ្នឹងរហូតដល់ថ្ងៃ30ខែកញ្ញាឆ្នាំ2022 2022ហ្នឹងហើយអែមណាស់អែមមានអ្វីគ្រីបទាំងបានហើយមើលគិតមើលជប់អត់ទេຕົកម្ដងវាមានបញ្ហាធំទៀតណាបញ្ហាធំអីទៀតឡូអាឡូក្រាសអូ what is your name អត់ទេទៅវត្តទៅវត្តក្រាសខ្ញុំមកទៅវត្តធំហ្នឹងបងឥឡូវមានបញ្ហាធំហ្នឹងបងអញ្ចឹងអត់អីបងអញគួយនឹងបាច់ខ្លាចថាមានគេមកប៉ះពាល់អីអត់អីគឺតំបន់ខ្ញុំតំបន់ខ្ញុំអត់ខ្លាចទេខ្ញុំទៅនឹងអង្គុយនឹងមិនភ័យណាមិនភ័យមិនអារម្មណ៍ខ្ញុំទៅហ្នឹងតន់ទៅអីល្អជាងតែមិនភ័យទេតំបងខ្ញុំអាណាហ៊ានអាណាហកមកអត់ខ្លាចទេអត់ខ្លាចទេហកមកមានបញ្ហាអីឥឡូវខ្ញុំទៅហើយខ្ញុំតន់ទៅហើយមានបញ្ហាអីបញ្ហាអីខ្ញុំគិតថាហើយនឹងផ្លេចជ្រុងមួយបញ្ហាអីទៅបញ្ហាអីទៅបញ្ហានឹងធំខ្លាំងណាស់មានអ្វីប្រៀបស្ទើរបានឡើយធំប៉ុណ្ណាក៏ខ្ញុំអាចដោះស្រាយបានដែរគុំថាឡើយខ្លាហោះរំលងភ្នំហោះរំលងនេះអាខ្ញុំដោះស្រាយបានទាំងអស់អត់ខ្វល់ទេអូអញដឹងថាប្អូនអញវាសាហាវហើយ
ตาหลังไหนจะยังลอยถลายไปฮะโอ้สมบองมันลอยมันสมไวมันแจ้งนะอุ้ยอันนี้โอ้โตเรือนอันนี้นะมันสมมามันลอยมัวอะไรยมอับยมวายจังสินะแต่ปีเรียแล้วมองมันลอยแม่นะมันสมมองมัวปีเรียปีเรียปีสามสามสับดองมาบองหายนะมันลอยบองตกลอยตัววอดมือกระห้าบองเออสมบองหายจริงนะอันเนี่ยนะสมแม่นยมสมแม่นสมโตวายแม่นมันลอยแม่นนะบองตายมองตายนะก้นบองก้นคนบงสอดแล้วบงสอดอะงอเวียได้แบบไฮปิ้งจังโหดคืออ่ะบงโปมันก็มีสมโหดสมอดมีนี่ดิไอ้นี่ថ្ងៃครั้งบงยังจกปัวบงទៅตึกตึกแฟบัดโหดมาអង្គុយចង់10ម៉ោងអង្គុយគ្មានឃើញវាមកវិញសោះអកូនចៅជាមួយនឹងក្រាស់កូនហ្នឹងព្រមឆ្លងកូនចៅវិញអុយអាណាគេហ៎ហើយគេប៉ះប៉ះខ្ញុំវិញហ៎វត្តតែប៉ិនវត្តអត់មើលទេហ៎ធុកបើស្អីឲ្យប៉ះខ្ញុំដែរខ្ញុំងាកមុខទៅហ៎ងាកមុខទៅខ្លាចហូរឈាមអត់ចង់ងាកមុខទៅតែងាកមុខទៅដាក់ហ្មងដាក់ហ្មងវត្តប៉ិនវត្តបីវត្តប៉ិនណានៃដើរមកដើរមកធុកបើស្អីមកប៉ះឲ្យលៀកដែរឲ្យខ្លួនបងអញអញសួរអ្នកប៉ាញ់ឲ្យបងអញអត់ហើយចង់រើនឹងអញមែនបងអញមានត្រាហើយគាត់មានត្រាអត់ទេសបាយតាំងតោកវត្តកវត្តម្លងភ្នំហ្នឹងវាបាយសបាយកវត្តម្លងភ្នំចំយ៉ាធុបបីអាស័យវត្តបណ្ណានៃឲ្យយកប៉ាញ់ហ៎ហើយដឹងឯលីអាដឹងឯចាំមកបងអញជុំមកដាក់លើដាក់បងហើយបងអញមកវត្តឬក៏អញមកធ្វើកំផឹងដាក់គេហ៎អត់ដឹងអត់ដឹងតើមកឯងមិញនេះបើសិនជាអញមិនមែនបងឯងឯងវាយគេផ្អើទៀតហើយលៀកហ្នឹងលៀកដៃតិចមិញអានេះអញវារយកអីមិញនេះដល់ទៅកន្លែងបិទភ្នែកនេះវាអត់ដឹងចៃដន់យល់អត់ឲ្យមកធ្វើបុណ្យឬក៏ឲ្យមកបញ្ចេញកំហឹងហាមិញធ្វើវាយហ្នឹងមិញថាវាយទៀតឲ្យមកធ្វើបុណ្យឲ្យដឹងធ្វើបុណ្យយល់ខែភ្ជុំបែងមកធ្វើបុណ្យឲ្យគិតតែយកកំហឹងមកជះមកចង់ធ្វើអំពើហង្សាអញ្ចឹងអត់បានបុណ្យទេយល់អត់ខែបុណ្យខែទានតែគិតតែអាងបងអាងអីអញ្ចឹងទៅណាហើយធ្វើអញ្ចឹងបងនៅផ្ទះសុកសុកដល់ពេលប្អូនធ្វើអញ្ចឹងបងអត់ដឹងទេអារម្មណ៍បងគេប៉ះប្អូននៅអត់សុកទេយល់អត់បាទតែហើយធ្វើមិនអញ្ចឹងវាអត់ត្រូវរឿងទេត្រូវរឿងទេបាទមកនេះមកធ្វើបុណ្យមិនមែនមកបញ្ចេញកំហឹងមកស៊ីសាច់ហត់ឈាមអីទេបាទបងចង់ឥឡូវបងអត់ធុកញ៉ាំអ្នកឯងចឹងណាខ្ញុំទៅជប់ក្រាស់ខ្ញុំផ្លែក្នុងវត្តជប់ក្រាស់ក្នុងវត្តបាបអត់ទេធ្វើបុណ្យមួយក្រាស់ទៅខ្ញុំបាបអីធ្វើបុណ្យដែរត្រឹមត្រូវដែរត្រឹមត្រូវត្រឹមត្រូវទៅវត្តទៅបើច្បាស់ហ្នឹងទៅហើយធុកវិញមិញបុកវាមិញឡើងអាលុតបាត់ហើយហ្នឹងហើយធ្វើម៉េចហើយវត្តនេះគឺវត្តបកាយវត្តស័ក្តិសិទ្ធយើងពងឲ្យក្បាលដែរពងឲ្យបានហ្នឹងយល់អត់ខ្ញុំសន្យាថាខ្ញុំនឹងស្រឡាញ់ភីត្រូជារៀងរហូតគឺស្លាញ់ភីត្រូដូចជាមិត្តភក្តិមិត្តភក្តិដ៏ល្អបំផុតហ្មងហើយខ្ញុំសូមឲ្យសង្សាររបស់ខ្ញុំចូលដឹងខ្ញុំហើយម៉ែខ្ញុំលើកខ្ញុំឲ្យគេឆាប់ឆាប់មកព្រោះឥឡូវហ្នឹងខ្ញុំចង់បានប្តីខ្លាំងណាស់ទេបងអើយជួយកូនចៅផងតូនចៅចង់ការសាសាធុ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 មិញបន់ឲ្យគេមិញបងហើយគេចាប់បានប្តីហ្នឹងហើយយើងមានប្តីហ៎សង្សារឥឡូវខ្លាចជិះគូមិនដឹងហីដាក់អញ្ចឹងសាធុសាធុវត្តហ្នឹងស័ក្តិសិទ្ធណាស់ស័ក្តិសិទ្ធណាស់ហើយខ្ញុំទៅសិនណាទៅណាទៅញ៉ាំបាយវត្តហ្នឹងណាចាញោមយើងបាច់ញ៉ាំហីនេះលេងញ៉ាំបាយវត្តកាត់ចិត្តThank you.
ชีตาลูกบ้องกรักខ្ញុំមានក្តីហើយមានសង្សារអើយអាទីកោម្នាក់នេះគួរចិនណាអូយប្រអងអើយប្រអងហេតុអីក៏ជានេះខ្ញុំកាមក្រាខ្លាំងម៉េះមកមកតឹងតឹងដែរហេតុអីក៏អត់មានអ្នកយកមកពីខ្ញុំអ៊ីនីស្ទ័រពេកមែនអូយចាប់ពីថ្ងៃនឹងតទៅខ្ញុំសូមបានឲ្យខ្ញុំអ៊ីឌីតហុកឲ្យបានស្អាតស្អាតហើយសូមឲ្យក្រាស់ខ្ញុំឲ្យច្រើនច្រើនឲ្យមានអ្នកស្រឡាញ់ខ្ញុំច្រើនច្រើនកុំឲ្យអាភ័ព្វដូចអញ្ចឹងទៀតហ្វេន Facebook វិញសិនទៅប្រអតែគ្មានក្បាលមួយណាឆាតញ៉ែសោះចាប់ពីថ្ងៃនឹងតទៅសូមឲ្យគេឆាតញ៉ែខ្ញុំឲ្យច្រើនច្រើនមកសូមស្រឡាញ់ខ្ញុំឲ្យច្រើនច្រើនសំសានណាស់លោកអើយម៉ាផ្លែនទឹកភ្នែកជោកអាវថាឯងទៅកំសត់គាត់ទៅកំសត់ជាងឯង10ដងទៀតអោលោកតាព្រះអង្គអើយជួយកូនចៅផងកូនចៅមិនស្រឡាញ់ក្រាស់កូនចៅក៏បានដែរបានធំចាយមានក៏បានសូមមកកូនចៅញ៉ាយចាយមានបានតាចេញវត្តលោកខ្សែវិជើងម៉ែហេលោកខ្សែវិជើងម៉ែអថៃខ្ញុំដាក់ឲ្យដាក់ខ្ញុំប៉ុននេះហើយគេលងយើងវិញព្រោះយើងចេះស្វីតចេះចង់បាជើងឲ្យគេគាត់ស្រឡាញ់យើងវិញទៅស្រឡាញ់ចេះស្វីតលឿនម៉ែហើយហើយអរគុណនេះបាទអុយហើយមកចង់មកជឿយ៉ាងហិចណែចង់ទៅបាបយើងមែនណាឡាយមើលមុខមិញមិនលេឈួតឈួតចឹងប៉ែអុយឯងឈមមិញឡាយមើលមុខស្រាតបានទេលោតលោតទៅចឹងតាមឆ្លាញ់គេតាំងពីគេអត់មានសង្សារឥឡូវគេមានប្តីតាមស្រឡាញ់គេតាំងពីខ្លួនឯងមានសក់ឥឡូវអស់សក់ហើយអស់ឯងខ្លួនទៀតទាញយកនឹងប្រើប្រាស់កម្មវិធី True Money ឥឡូវនេះ